ចុងធឿនស្លោយវានេះនេះអីស្លោប្រហែលខ្ទិះអូតាពីងខ្ទិះមីងស្លោព្រឹកមិញហ្នឹងឯងអីគាត់ទុកលងនេះតាអឺអត់ទុកលងតែលួចគាត់មកមានតិចលួចយំហូបកន្លែងគាត់ឡែតែក្នុងក្រោបអានេះគាត់ទុកលងឯងប្រយ័ត្នមីងឡែអាទុកក្រោបអឺហ្នឹងប្រយ័ត្នមីងចេះគាត់អត់ដឹងទេយ៉ាងនោះឡែអាទុកក្រោបអឺធ្វើទុកក្រោបមកក្រោបផងចុំឲ្យឲ្យមកទេច្រើនហ៎ចុះនេះត្រីគេត្រីត្រីអីពោត្រីពោបាទពោហេវហងហើយតពៀងតពៀងនៅនេះពៀងចាក់នៅអូក្រោយពៀងដាំទាំងធម្មជាតិហ្នឹងហើយអូក្រោយអូបាទហើយព្រំដែនកម្ពុជាថៃមករៀងបាទទីគ្រឿងហងដាក់ដល់ហើយនេះសឡោះសុតហ្មងអត់មានបាយហ្នឹងសឡោះទីងដាក់ដល់ដីតែឆ្អែតមិនបាច់ងាយមិនបាច់បាយទេហើយម្ទេសបានគ្រាប់ហ្នឹងម្ទេសជូន20គ្រាប់ណាពីក្រមអំទេសនេះមិនទេបលែណាបងប្អូននេះកុំច្រឡំទេសបលែហីហូបចឹងងប់ហើយហីដូចគេខមមិនទៅថាពេលបត់ជើងគេថាស្អីហុយផ្សែងតាមគូទៅគេធម្មតាធម្មតាអញ្ចឹងវាមិនដែរតាមពិតទៅពេលហូបហើយមិនទេប្រោះផឹកទឹកផឹកអីហីសបោហីអីញ៉ៃញ៉ៃដឹងធម្មតាធម្មតាដូចតែគេហូបតាមអ្នកជំនាញហើយគេហូបមិនអញ្ចឹងទេអញ្ចឹងបានអាឡោះហូបមើលមិនដែរមិនជឿហូបទេប៉ណ្ណឹងអស់ហូបបតិចអើដាក់មើលឥឡូវទៅតែមកពីលេងបាល់ហត់នេះអត់មានបិទទូរស័ព្ទបិទអីណាជុំចាំមើលជុំម្ដង4 5ទេហីអស់ឆ្ងាញ់ណាស់អូស្រក់ទឹកមាត់ដែរនេះថតអូនេះម៉ាត់3ហើយបងប្អូនកុំអស់ទេកុំហូបតាខ្ញុំយកតាចំពេះឈឺអីខ្ញុំមិនដឹងទេណាបាទនេះស្លោតាពេងមួយមួយប្រទេសហ្នឹងក្តៅងូមកក្រក់ហ្នឹងណាបាទកុំហូបតាខ្ញុំកុំហូបតាគាត់បងប្អូនបាទខ្ញុំស្រមហីគាត់ស្រមគាត់ទ្រលប់គាត់បាទហើយទេមទេហិលមិនទេបលែបងប្អូននេះជាក់ហើយបាទនេះស្ទើហ្មងតែប៉ានេះស្ទើស្ទើទៀតស្ទើមកថ្លានណាហើយនេះពោះត្រីបលែសុទ្ធពោះត្រីជាតិអត់ទោះត្រីពោដល់ហើយបងប្អូនហើយនេះលេងចឹងបណ្ដោយណាខ្ញុំនិយាយហើយបងប្អូនអស់គ្នាកុំហូបតាមខ្ញុំຢ່າຖືກະແປຈູ່ໄປຢູ່ອີ່ທີ່ອາດອອດລຸຍມືຍັງບໍ່ດັງຫັ້ນນະຍົ້ມສອມໃດເຕຈ້ອງອອກບາດເດແມ່ນອອກຕະປຽງຫ້ອງອອກເຕມຸນບາດເດមើលហើយបងប្អូនដូចគាត់ប្រាប់មកអញ្ចឹងក៏ចង់តាមគាត់ឲ្យបានទេមកចានលេងមិញចូល20គ្រាប់ជាងបងប្អូនហើយយើងហូបសឡំជូសឡអីថាមួយគ្រាប់ពីរគ្រាប់អីនេះតាមទេធំធំបងប្អូនឃើញអញ្ចឹងទេដៃនាងហ៎បាទទេដៃនាងបងប្អូនហ្នឹងណាបាទណោះលឹបអូមិញទៅក្រៅកម្ដៅដែរមិញដល់ហើយបាទបួងយកហ្មងហ្នឹងបងប្អូនហ៎ណាមួយសារ៉ាប៊ីងស្ដាំក្ដៅហិនទេក្ដៅទៀតមកថ្លែណយបាទខ្ញុំយ៉ាងច្រើនម្ទេសមួយពេលខ្លះហូបអត់អស់មួយទេបងប្អូននេះមកកណាត់អីគឺអស់ហើយបងប្អូនហើយហើយលេងគាត់លេងដាក់ទាំងអស់ចឹងងាប់ហើយបាទហ្នឹងហើយបងប្អូននៅវីដេអូម្ទេសដាក់ម្ដងមានអ្នកនេះហ្នឹងឯងមានអ្នកខមមិនអីច្រើន
អូដាក់ទេច្រើនអញ្ចឹងវិញបាត់ខ្ញុំអត់អីដឹងយ៉ាងណាយ៉ាងណាអូដល់កនេះនេះអត់មាននេះបងប្អូនបាទអត់មានលេងអត់មានអីនេះទេបងប្អូនមុនបាទឃើញហូបអញ្ចឹងអ្នកខំមិនជេរទេជេរតែចាំបិទនៅកណោមកទេផ្សេងអ្នកអត់ទៅណោផ្សេងត្រូវហើយហើយអ្នកខ្លះគេថាអ្នកខ្លះគេថាផ្ទះមើលផ្ទះបន្លែទៀតណាបាទផ្ទះបន្លែគេថាអត់សូវហិលអញ្ចឹងតែអត់មែនទេបងប្អូនអានេះផ្ទះដៃនាងដាក់មួយក្រៅលឹកឈៀកនេះមួយនេះបើបានផ្ទុះដោយអាវីដេអូមុន4 5 M អីដោយវីដេអូមុនអីដាក់មកទេម្ដងមួយគីឡូមកអូមួយគីឡូចាំហើយខ្ញុំធ្វើណៃទៅម្ដងសុខភាពហ្មងណាហ្នឹងហូបបានយើងហូបបានណាមកទេនិយាយទៅធម្មតាធម្មតាបាទបងប្អូននៅមួយគីឡូខ្ញុំមិនឲ្យគាត់ហូបទេបងប្អូនដោយសារច្រើនពេកបងប្អូនមួយគីឡូគាត់ហូបហើយហ្នឹងអត់មានបានចេញវីដេអូថ្មីឲ្យបងប្អូនមើលទៀតបាទនិយាយលេងបងប្អូននៅតាមពិតគាត់ចូលចិត្តប្រទេសមែនបាទគាត់តង់ពីធំអាយុ10ឆ្នាំអីជាងគាត់ដឹងមិនចាំងពីទូចឲ្យតែឃើញប្រទេសនៅដើមអីទុំក្រហមខំគាត់ស្មានថាផ្លែឈើអីផ្សេងផ្អែមអីចឹងតែចាំសួរថាបងប្អូនណាដែលស្រាប់ឲ្យខ្ញុំអត់ដីដូបាយមួយចានសឡមួយចានទៅអង្គុយនៅដើមប្រទេសទៅហូបបាយបាយអញ្ចឹងបេះប្រទេសដើមហិតហូបបណ្ដាដើមអូចឹងគេមិនដែរឃើញអញ្ចឹងតើចាំយើងធ្វើវីដេអូគេមើលណាស់ហើយអីតែញ៉ាំវីដេអូក្រោយដូបាយមួយចានហិតទៅអង្គុយស្បែកដើមប្រទេសបេះហូបបែហូបយកដល់អស់បាយអស់ទៅបានឈប់អូហ្នឹងហើយអញ្ចឹងចាំវីដេអូក្រោយចាំយើងធ្វើចឹងគេមើលហើយមួយទៀតនំខ្ចប់ហ្នឹងហើយនំខ្ចប់អ្នកខ្លះគេថាហូបមកទេចាំបាត់ហើយចងប់ហើយចងប់ហើយតែឲ្យថតវីដេអូបាត់អីណានេះអានេះវីដេអូសតៗឯងមានបាត់នេះបាទតោះទីថាហើយសឹកសក់សឹកសក់អីគ្មានហើយទីសក់នេះអានេះមិនបខំមកមើលប្រសាគាត់ត្រឡប់មកគាត់បងប្អូននេះបាទកុហកអីតែបាត់ហើយដែរមិនថានេះតែហើយឆ្ងាញ់មិនអញ្ចឹងហ៎មកទេនេះតែនេះនៅស្ទើរហ្នឹងសើចឹងអាចសាត់ទេបំធាក់សាត់វិញក្រៅថាយើងទៀតក្រៅលឹកខ្ញុំហូបម្ដងមកកូនចាននេះបងអើតោះទីថាកុហកនេះសក់សក់តែអត់មានប្រឡំភ្នែកទេហ្នឹងមិនមែនថាគេហូបបានយើងអត់ដែរចេះប្រទេសយើងហូបទៅហើយយើងហាំងអាពួកនេះស៊ីប្រទេសស៊ីចូលស៊ីអើកុហកគេថាមិនហើយអញ្ចឹងមែនអ្នកហូបចំណូលប្រទេសហូបអត់ហើយទេតែឆ្ងាញ់តែបើថាទីថាហូបអត់បាក់ខបៃមកអត់ប្រទេសហូបអត់កើតទេអូអញ្ចឹងមែនដល់រត់រោប្រទេសបានយ៉ាងខ້ອຍក៏មកគ្រាប់ពីគ្រាប់បានហូបបានបានត្រូវហើយត្រូវដូចអ្នកហូបនំចុកចឹងអត់ទេអត់បានហូបអត់កើតអាហ្នឹងយើងគិតតែប៉ុណ្្នឹងទៅដឹងបងប្អូនបាទគាត់ផ្សាយដូចគ្នាហ្នឹងឯងយើងហូបនំចុកបើអត់ប្រទេសសរោវែនតាបងបាទហូបទៅដូចភ្លាវភ្លាវវិញហ្នឹងឯងបាទក៏មានតែប្រទេសអីមកគ្រាប់ពីគ្រាប់អញ្ចឹងទៅតែបងខ្ញុំហើយខ្លះចឹងបងស្គាល់បងខ្ញុំហូបម្ទេសខ្ញុំម្ទេសខ្ញុំប្រើច្រើនគ្រាប់ដែរបាទដូចអាចសាច់ម្ទេសហៅស្រុកខ្ញុំហៅម្ទេសស្រូវបងប្អូនហើយស្រុកបងប្អូនអ្នកខ្លះហៅម្ទេសអាចសាច់អញ្ចឹងណាអាហ្នឹងអីហូបនំចុកអីខ្ញុំអីឡើង4 10គ្រាប់ដែរហ្នឹងដាក់ទៅវាឆ្ងាញ់មកវាក្តៅតែបើថាអត់ទេវិញហូបអាកាត់ទេបាទទៅនេះខ្វះជាតិអីមួយយ៉ាងបាទឥឡូវនេះបងប្អូននេះបាទមកមកគូមិញអស់បាត់ហើយបងប្អូនហើយតែសំខាន់ដូចស្រោគាត់មកទៀតចូលប៊ូមយកនេះដល់ចិត្តអស់មកគោបាត់ហើយបងប្អូនអើយមានណាមើលខ្ញុំនឹកស្មានថាគាត់ហូបម្ទេសអស់មុនមើលហើយលេងដាក់បន្លែតាមក្រោយហ្នឹងហើយបងប្អូនអរគ្នាអើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងតែបងប្អូនណាខមមិនចេះចេះទៅព្រោះអីអ្នកជឿហូបម្ទេសហូបម្ទេសហ្នឹងអ្នកអត់ចិត្តខុសនេះឆ្ងាយនេះអស់ម្ទេសក៏ហូបឡើងឆ្ងាញ់ដែរ
អញ្ចឹងមានតែប៉ុណ្ណឹងហើយបាយកុំភ្លេច share follow អ្នកមួយមានវីដេអូថ្មីៗឲ្យមើលប្រកបតែទៀត